្ញុំមកមិនអាយសុភារិតចា៎នេះខ្ញុំចាន់នីកាក៏សូមលំអរកាយជម្រាបសួរសម្តេចឯកឧត្តមជំទាវសេរីនាងកញ្ញាក៏ដូចជាប្រិមត្តទស្សនិកជនជាទីគោរពជាទីមេត្រីបោះជប់ព្រះសាយគឺថ្មីជាមួយនឹងកម្មវិធីអាចកំបានក្រៃឆ្នារាហើយជាមួយនឹងកម្មវិធីរបស់យើងផងដែរក៏តែមានការផ្សាយបន្តជូនរៀងរាល់ថ្ងៃសៅរ៍ពីលេខ7ដល់ម៉ោង8ក៏ដូចជាមានការចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទៅតាមពេលវេលានៅម៉ោងដដែលផងដែរចា៎បាទហើយសម្រាប់ Fresh New TV គឺមានដំណឹងពិសេសសម្រាប់ដល់ពុកម៉ែបងប្អូនក៏ជា fan ទាំងអស់ដែលតែងតែគាំទ្រជាមួយនឹងកម្មវិធីអាចកំបានក្រៃឆ្នារាលោកអ្នកគ្រប់តាមដានទស្សនាក្នុងកម្មវិធីក្នុង page Facebook ណាឥឡូវនេះលោកអ្នកអាចតាមដានទស្សនាក្នុងកញ្ចក់ទូរទស្សន៍ផ្ទាល់គឺតាមរយៈបណ្ដាញទូរទស្សន៍ខ្សែកាបគឺ PPC TV យ៉ាគឺ Pop Fresh New TV ដែលមានលេខរៀងទី76បាទចាដូច្នេះសម្រាប់បងប្អូនទាំងអស់គ្នាដែលតែងតែចូលចិត្តតាមដានទស្សនារាល់ព័ត៌មានជាតិទាំងអន្តរជាតិក៏ដូចជាវិស័យសិល្បៈរបស់យើងមួយទាំងមូលចាមួយទាំងមូលចាវិស័យសិល្បៈរបស់យើងទាំងអស់តែម្ដងក៏ដូចជាកម្មវិធីអក្កបានក្រៅឆាតារារបស់យើងផងដែរចាក៏អាចទស្សនាបានតាមរយៈកញ្ចក់ទូរទស្សន៍ភាគច្រើនគឺឪពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តក៏ដូចជាអ្នកភ្នំពេញក៏តែងតែចង់ដឹងពីព័ត៌មានថ្មីថ្មីព័ត៌មានទាន់ហេតុការណ៍លោកអ្នកអាចតាមដានទស្សនាជាមួយនៅ Fresh New TV បានដោយយើងអាប់ដេតត្រួតព័ត៌មានដែរមួយម៉ោងម្ដងព័ត៌មានថ្មីថ្មីលោកអ្នកអាចទស្សនាបានពី Fresh New TV បាទហើយសម្រាប់សប្ដាហ៍នេះគឺយើងបានអញ្ជើញជាមួយតារាចម្រៀងមួយរូបទៀតហើយដែលជាតារាកិត្តិយសក្នុងសប្ដាហ៍នេះគឺជាតារាចម្រៀងដែលចូលរួមកម្មវិធីប្រកួតកម្មវិធី Cambodia Idol ហើយលោកអ្នកប្រកបជាស្គាល់ព្រោះថាយើងបានប្រចាំងជាមួយនឹង trailer ដែលជាតារាកិត្តិយសរបស់យើងថាក្នុងសប្តាហ៍នេះគឺជាតារារូបណាហើយថ្ងៃនេះយើងនឹងធ្វើបទសម្ភាសន៍តាក់ទងជាមួយនឹងប្រវត្តិក្នុងការចូលរួមប្រឡងប្រកួតប្រជែងក្នុងកម្មវិធី Cambodia Idol ក៏ដូចជាប្រវត្តិទូទៅសកម្មភាពប្រចាំថ្ងៃក៏ដូចជារឿងផ្ទាល់ខ្លួនផងដែរចាសសម្រាប់បងប្អូនទាំងអស់គ្នាប្រកបជាការទទួលដឹងថាតារាកិត្តិយសក៏មានសុខទុក្ខបែបណាក៏ដូចជារឿងរ៉ាវជីវិតសិល្បៈរបស់គាត់បែបណាសម្រាប់បងប្អូនទាំងអស់គ្នានឹងបានទស្សនានិងជួបជាមួយគាត់នាពេលបន្តិចទៀតនេះផងដែរកម្មវិធីរបស់យើងដំណើរការបានគឺមានការជួបរួមឧបត្ថម្ភពីនេះខ្ញុំសូមអរគុណដល់បកាសបកាសគឺជាភេសជ្ជៈប៉ុនកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំទៅយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងគូក្បាលពោរឯងកាយមមួនកំពុងខ្លាំងខ្លានឹងបង្កើនកាចុងចាំក៏សូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខ្លាំងជាងគេនិងស្រតុនជាងគេនេះខ្ញុំក៏សូមអរគុណទៅដល់ Safe Foam Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លៀងតំណែងផ្សេងផ្សេងបាទយើងខ្ញុំទាំងពីរនេះក៏សូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man ដែលមានទីតាំងជាប់ជាមួយ Stop Lion ចា៎នេះខ្ញុំក៏សូមអរគុណទៅដល់បងពីសម័យផាត់មុខសម្រាប់ការផាត់មុខដល់រួចនេះខ្ញុំសម្រាប់សប្តាហ៍នេះផងដែរបាទនៅវគ្គនេះសូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយជាមួយតារាកិត្តិយសទៅបងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្របតរំទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភេកជាពើកម្លាំងស្រាបៀស្ពេសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី$1រហូតដល់$1,000ស្រាបៀស្ពេសលខ្លាំងជាងគេស្រទន់ជាងគេSafe Home Technology ការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យស
សូមស្វាគមន៍មកកាន់កម្មវិធីអាចកំបានក្រៃឆាករបស់តារាជាបន្តឲ្យសម្រាប់វគ្គនេះលោកអ្នកនឹងបានជួបជាមួយតារាកិត្តិយសគឺជាតារាចម្រៀងបាទគឺគាត់ទើបតែបញ្ចប់ជាមួយនឹងកម្មវិធីប្រកួតមួយថ្មីថ្មោងតែម្ដងគឺលំដាប់ប្រទេសតែម្ដងគឺជាប្រភេទកម្មវិធីលំដាប់អន្តរជាតិណាហើយនឹងស្រុកខ្មែរយើងក៏មានដែរចង់ដឹងថាជាអ្នកណាបាទសួរកញ្ញាជំនីកាចាគឺជាតារារូបមួយរូបដែលគាត់មានសម្ដីរស់វ័យក្មេងមិនថាប៉ុណ្ណោះគឺគាត់កំពុងតែមានវិជ្ជាប្រវត្តិភាពខ្លាំងមែនទែនក្នុងការប្រកួតជំនឿរបស់គាត់ផងដែរដូច្នេះដើម្បីកុំឲ្យបងប្អូនទៅរងចាំបាទជួបជាមួយតារាកិត្តិយសតែម្ដងបាទជំរាបសួរជំរាបសួរបងជំរាបសួរឃើញតារាកិត្តិយសហើយមើលមុខកញ្ញានិកាគឺអត់ចូលតែម្ដងនិយាយតែមិនចាំបាច់ថាមានតារាកិត្តិយសក៏ដល់រស់សប្ដាហ៍មិនដែរចូលរហូតដល់ហើយអរេតារាកិត្តិយសសប្ដាហ៍នេះខ្ញុំខកសង្កេតឃើញពីច្រើនតារាចម្រៀងគឺគាត់អត់សូវមានរូបសម្រាប់ប្រមាណទេតែសម្រាប់ដល់ like សម្រាប់សប្ដាហ៍នេះតារាចម្រៀងយើងគឺកប់សេរីរីតែម្ដងបាទអានេះសូមសួរឈ្មោះបន្តិចតើមានឈ្មោះអីដែរចាអ្នកខ្ញុំឈ្មោះឈៀងសវណ្ណវីឈៀងសវណ្ណវីចាបងនៅវិអត់ពួកគេស្វាគមន៍ទៅកាលបងម៉ែបងប្អូននៅកំពង់តានអន្តរជាតិទៅចា៎នឹងខ្ញុំឈៀងសវណ្ណវីក៏សូមគោរពជម្រាបសួរដល់វត្តមានពួកម៉ែបងប្អូនទាំងអស់ដែលអញ្ជើញទស្សនាជាមួយនឹងកម្មវិធីរបស់ Fresh New TV Fresh New TV ផ្ទាល់ទៅណាចា៎នៅវិអបអូនសុខទុក្ខជាធម្មតាទេសុខសប្បាយអត់ចា៎សុខសុខតែអមានដំណឹងយ៉ាងម៉េចដែរនៅពេលដែលបានចូលរួមក្នុងកម្មវិធីអកម្មកម្មចារារបស់ទ្រុទុក្ខជ័យរបស់យើងមានអារម្មណ៍ថាប្លែកហើយរំភើបដោយសារដែលចូលមកកម្មវិធីព្រោះឃើញចូលមកគឺសវណ្ណវីហ៎ចាគឺគាត់ស្មៃរហូតគឺគាត់អញ្ញមរហូតខ្ញុំស្រឡាញ់ឆ្នាំញញឹមរបស់គាត់គឺអញ្ញមស្រឡាញ់អឺស្រឡាញ់ដែរទៅស្រឡាញ់កាលពីមុនឥឡូវនេះគាត់អញ្ញមស្រស់បាទចាំបានយើងថាសម្រាប់តារាចម្រៀងវាច្រើនកម្រអ្នកទៅស្អាតស្អាតហើយស្អាតថាជ្រៀងប្រុសទៀតរណាបានចាខ្ញុំអឺឥឡូវនៅវីបញ្ជាក់តិចមកថានៅវីចូលក្នុងកម្មវិធីប្រកួតប្រឡងកម្មវិធីអីដែរអឺសម្រាប់ខ្ញុំគឺប្រឡងកម្មវិធី Cambodian Idol បង Cambodian Idol Idol រដូវកាលទីរដូវកាលទី3រដូវកាលទី3ចាសម្រាប់បងអូននៅវីក្នុងការប្រកួតនេះបងអូនមានអារម្មណ៍យ៉ាងម៉េចដែរពួកបងចង់ដឹងពីអារម្មណ៍របស់បងអូនផ្ទាល់ណាមុនពេលប្រកួតក៏ដូចជាក្រោយពេលបញ្ចប់ការប្រកួតមានអារម្មណ៍ថាតើល្អប្រសើរជាងមុនឬបានបំសារអ្វីខ្លះពីការប្រកួតនេះផងដែរចាសម្រាប់ការប្រកួតនេះគឺវាមានបទពិសោធន៍ច្រើនមែនទែនសម្រាប់ខ្ញុំដោយសារតាអឺមានវិញ្ញាសាច្រើនដូចជាបទសម័យបទពីដើមហើយមានបទភ្លេងការទៀតបាទអរសម្រាប់កម្មវិធីមួយនេះបើតាមបងតាមតាមដល់ទស្សនាដូចជាមានធ្លាប់ទៅច្រៀងនៅតាមបណ្ដាខេត្តគេទៅចាបងដូចជាទៅមណ្ឌលគិរីហើយនឹងទៅកោះឋានសួគ៌ទៅមណ្ឌលគិរីហ្នឹងគឺត្រជាក់មែនតើ10អង្សាចាតើតតជាមួយនឹងការច្រៀងអឺធ្វើមិនខនត្រូលខ្លួនឯងបានបើវាត្រជាក់ខ្លាំងយើងអាចច្រៀងការដែរបានតាបងយើងខនត្រូលពេលនឹងខូចនិយាយមិនដែរអឺគាត់អត់មានថាអីគាត់និយាយច្រៀងបានណាអូខេតោះតាក់ទងជាមួយនឹងការធ្វើដំណើរណាពិបាកទេពេលយើងទៅខែម្ដងអញ្ចឹងយើងមានប៉ាប៉ាម៉ាក់ទៅជាមួយឬក៏យ៉ាងម៉េចដែរពេលហ្នឹងគឺគេឲ្យតែបេក្ខជនទៅបងហើយយើងជាសភាពនារីអញ្ចឹងពិបាកអត់អត់ស្អីអីបងយើងគេហៅចូលស្ទឹងតាមវត្តទៅមួយគេមួយឯងអាហ្នឹងជាបទពិសោធន៍មួយព្រោះថាចូលរូបកម្មវិធីប្រកួតនេះគេបរិញ្ញយើងច្រើនតាំងពីការដើរហើយដល់ពេលតែតិចទៀតពេលដែលសវណ្ណារីល្បីទៅទៅតាមខេត្តក៏ត្រូវតែទៅដែរតែទៅជា concert ខនអីចឹងចាឥឡូវគាត់ល្បីប្រដាហើយបាទចាព្រោះថាគាត់តែលើកទៅឈ្មោះបងគឺគេស្គាល់តាហើយថាគាត់ប្រឡងជាមួយនឹងកម្មវិធីចម្រៀងមួយហ្នឹងចាចាសម្រាប់ TV ផ្ទាល់ចាអឺកថាបើសិនជាយើងមិនទទួលបានចំណេញជាវិធីក្នុងការប្រកួតនេះកថាសម្រាប់ពាក់ក្រោយឬក៏ការប្រកួតលើកក្រោយទៀតអាចនឹងចង់ដាក់ពីប្រកួតម្ដងទៀតអត់ដូចជាអត់ទេបងចាអត់អីអស់លុយច្រើនណាស់ខ្លាចអីដែរដោយសារកថាមកដល់ចំណុចនេះ
ត្រឡប់ទៅប្រឡងវិញដូចជាគេថាយើងជោគជ័យប្រាប្រដាហើយវាថាយើងចូលរួមប្រគួតម្ដងយើងទទួលបានបទពិសោធន៍ច្រើនបើអ្នកខ្លះគេគិតចេះវិញបើសិនជាគេបានបទពិសោធន៍ច្រើនពីការប្រឡងនេះគេដឹងថាវគ្គក្រោយគេត្រូវធ្វើម៉េចដើម្បីឲ្យជាប់ចា៎អូខេចាំបើសម្រាប់ដាវីអត់ទៅណារៀងណាសោតបានច្រើនហើយយើងអាចយកទៅអភិវឌ្ឍឬក៏ធ្វើជាអាជីវកម្មតខ្លួនទៅជាតារាចម្រៀងបាទអឺឥឡូវមាន original song លើនៅទៅផងបងតែអឺផងតែរៀបចំចាអូខេបងបកបកទៅក្រោយតិចអឺសវណ្ណាវីអឺជាប់ជាលេខ2ក្នុងកម្មវិធីនេះចោចថាស្ថិតក្នុងចំណោមសប្តាហ៍ណាដែរឬក៏វគ្គណាដែរអឺlike so final បង top 4ចាំមានថាដល់ final ណាចាចំពោះបងដាវីតតក្នុងការប្រកួតហ្នឹងមានការហ្វឹកហាត់សម្លេងពីណាគេដែរដល់មុខនៅពេលរៀនដាក់ពីប្រកួតហ្នឹងយើងមានការហាត់សម្លេងពីប៉ាម៉ាក់ដែលគាត់បរិញ្ញាឬក៏មានគ្រូបង្រៀនណាដែលគាត់បរិញ្ញាមុនពេលរៀនដាក់ពីប្រកួតអត់ពីដំបូងដែរខ្ញុំអត់ស្មានចូលប្រកួតគឺមានលោកគ្រូមិញសិទ្ធីវ៉ាន់ដែលគាត់ជួយបរិញ្ញាអូចាំមែនថាបងអូនក៏មានការឆ្លងការហ្វឹកហាត់ផងដែរមុននឹងដាក់ពីប្រកួតណាចាគឺបងចង់ដឹងថានៅពេលដែលបងដាក់ពាក្យប្រកួតចង់ថាពេលមរិយាម្នាក់ៗនៅពេលដែលយើងដាក់ពាក្យប្រកួតប្រកាសជាតែងតែមានការឈ្នះមានការចាញ់ហីអញ្ចឹងមិនអញ្ចឹងណាអញ្ចឹងសម្រាប់បងស្អីទឹកចិត្តរបស់បងស្អីផ្ទាល់មានអារម្មណ៍ថាបាក់ទឹកចិត្តដែរទេនៅពេលដែលយើងមិនទទួលបានជំនួយជីវភាពក្នុងការប្រកួតនេះអត់ទេបងមានអារម្មណ៍ថារំភើបហើយសប្បាយចិត្តពេលបានបទពិសោធន៍ពីការប្រឡងព្រោះអីគិតថាសមត្ថភាពយើងនៅមានកម្រិតដែរចាប់អូនកថានឹងកាន់តែធ្វើឲ្យខ្លួនឯងអាប់ដេតខ្លួនឯងឲ្យកាន់តែល្អប្រសើរជាងនេះដែរទេចាបងព្យាយាមអាប់ដេតខ្លួនឯងដើម្បីឲ្យដើរលើវិថីមួយនេះឲ្យបានល្អចាបើជាល្អខ្លាំងមែនទេព្រោះថាបងស្អីគឺគាត់ទៅតែអាយុប៉ុណ្ណឹងហើយម្យ៉ាងទៀតគាត់ទៅតែប្រឡូកក្នុងវិស័យសិល្បៈដូច្នេះទោះបីជាគាត់មិនទទួលបានជំនាញជីវភីក៏ប៉ុន្តែគឺគាត់ទទួលយកបទពិសោធន៍ទាំងអស់ហ្នឹងដើម្បីអភិវឌ្ឍខ្លួនឯងឲ្យកាន់តែរីកចម្រើនតទៅថ្ងៃមុខទៀតមិនថាចង់ថាអាចអាចនឹងខ្លាចជាតារាឈ្មោះតារាល្បីឈ្មោះមានរូបផងដែរលំដាប់ប្រទេសដែរគេដោយសារតកាព្យាយាមអូខេបងមានសំណួរមួយទៀតចង់សួរទៅកាន់សវណ្ណវីណាព្រោះថាយើងដឹងស្រាប់ហើយថាវិស័យសិល្បៈវិស័យចម្រៀងមួយនេះមុនដល់យើងចូលជាតារាចម្រៀងគឺតែងតែមានពាក្យចចាមរាមហ្នឹងអញ្ចឹងសម្រាប់សវណ្ណរីណាផ្ទាល់ពេលដែលចូលក្នុងវិស័យមួយនេះមានដែរត្រៀមទុកទេថាពេលដែលចូលក្នុងវិស័យមួយនេះត្រៀមនៅគេហៅថាអញ្ចឹងចាំតើមានវិធានការក្នុងការទប់ទល់ទប់ស្កាត់អត់ព្រោះថាស្ពីតថាសិល្បៈគឺនៅពេលដែលយើងចូលជាមួយនឹងវិស័យសិល្បៈគឺប្រកាសជាមានរឿងរ៉ាវផ្សេងៗមិនថាទាំងរឿងផ្ទាល់ខ្លួនរបស់យើងក៏ដូចជានិយាយទៅគឺសិល្បៈទាំងមូលតែម្ដងតើសម្រាប់បងអូនវិញមានការទប់ស្កាត់ជាមួយដែរឬក៏តែឬក៏អត់ដូចជាចេះតើគិតដែរអញ្ចឹងបងក៏ប៉ុន្តែធម្មតាអាហ្នឹងតែតែមានវាអាចារ្យបារាមហើយហើយប៉ាម៉ាក់ក៏គាត់ធ្លាប់ប្រាប់ដែរថាបើសិនជាយើងប្រឡូកហើយគុំកាត់ពីសម្ដីរបស់គេអឺអ្វីដែលសំខាន់គឺយើងគិតថាយើងធ្វើខ្លួនឯងមានតម្លៃយើងធ្វើឲ្យខ្លួនឯងល្អពីប្រកបជាល្អចឹងណាចាសំខាន់ជាងគេយើងកាន់គោចំហខ្លួនឯងថាយើងធ្វើទៅក្នុងនាមមួយក្នុងន័យមួយគេហៅថាសុចរិតឬក៏មិនធ្វើអីឲ្យលើសលប់ចាដូច្នេះសម្រាប់បងអូនសិនរីតតើបងអូនមានវិធីនៃការគ្រប់ស្កាត់បែបណានៅពេលដែលរាល់ពាក្យពេចន៍របស់មហាជនគាត់តែងតែវាតម្លៃក្នុងសិល្បៈមួយទាំងមូលតែម្ដងដូច្នេះសម្រាប់បងអូនផ្ទាល់តើមានវិធីនៃការគ្រប់ស្កាត់បែបណាដែរអូនចាចំពោះខ្ញុំគឺតែងតែរៀបចំនិងបំរុងសម្រាប់ខ្លួនឯងកុំឲ្យ
ចូលទៅកាន់ពាក្យចាំអារម្មណ៍របស់ទស្សនិកជនទាំងអស់ផងដែរអញ្ចឹងមានថាយើងបានរៀបចំខ្លួនហើយរួចហើយសម្រាប់ថាពេលដែលជួបរឿងបែបហ្នឹងយើងប្រឈមមុខរបៀបម៉េចអូខេអរគុណច្រើននៅវគ្គនេះយើងបានសម្ភាសជាមួយតារាកិត្តិយសយើងបានច្រើនគូសំនៅវគ្គក្រោយយើងនឹងមានសំណួរចាក់ដោតជាច្រើនទៀតអរគុណច្រើនកម្មវិធីរបស់យើងដំណើរការបានគឺមានការចូលរួមឧបត្ថម្ភពីអ្នកខ្ញុំសូមថ្លែងមកគុំតដល់បកាសបកាសទៅជាភេសជ្ជៈប៉ុលកម្លាំងលេខ1ពីប្រទេសកូរ៉េតែផ្សំទៅយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំងឺរាងកាយនិងគូកបាល់ព្រោះរាងកាយមាំមួនកម្លាំងខ្លាំងខ្លាំងនិងមានការចងចាំគុំសូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនេះខ្ញុំសូមអរគុណដល់ Safeform Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លែងជំនួយផ្សេងផ្សេងសម្រាប់វគ្គនេះខ្ញុំចូលដើម្បីញ៉ាំសូមអរគុណសម្រាប់បន្តិចសិនជួបគ្នានៅវគ្គក្រោយស្វាងាអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភេសជ្ជៈផ្ទុំកម្លាំងស្រាបៀស្ពេសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសលខ្លាំងជាងគេស្រទន់ជាងគេSafeform Technology ការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍មកកាន់ជំនួយកម្មវិធីរបស់យើងជាបន្តដោយក្នុងវគ្គនេះក៏មានសំណួរជាច្រើនសម្រាប់សួរដល់កាមេរ៉ាកិត្តិយសផងដែរអស្មារតីនេះយើងនឹងធ្វើការសាកសួរទៅកាន់តារាកិត្តិយសគឺតកតងជាមួយនឹងសំណួរជ្រៅជាងមុនបន្តិចតែវគ្គមុនយើងហឺគឺបទូបថយបាទដោយសារតែបាទក្មេងក្មេងមែនតែតែឃើញគាត់ចឹងតែគាត់ក្មេងហ្នឹងគាត់ក្មេងហត់តែមានសំណួរសួរតាមគាត់ថាមានសំណួរបែបក្មេងទៀតចា៎អូខេសំណួរដំបូងដែលបងសាកសួរទៅកាន់បងអូនគឺតកតងជាមួយនឹងវិស័យសិល្បៈណាតារាចម្រៀងព្រោះថាបងអូនចូលប្រឡប់ក្នុងវិស័យចម្រៀងបាទឃើញថាយើងឃើញថាបច្ចុប្បន្នកាលគឺមានតារាចម្រៀងល្បីល្បីជាច្រើនដែលកំពុងតែមានឈ្មោះបោះសម្លេងណាហើយដើម្បីឲ្យបងអូនផ្ទាល់សវណ្ណរីផ្ទាល់មានឈ្មោះបោះសម្លេងដោយគាត់តាមមានត្រៀមអ្វីខ្លះយុទ្ធសាស្ត្រអីខ្លះដើម្បីឲ្យខ្លួនឯងឈោងដើរទៅតាមផ្លូវខ្ពស់ដោយល្បីល្បីដែរមានត្រៀមអីខ្លះអត់អឺសម្រាប់ខ្ញុំផ្ទាល់គឺមានតែប្រឹងអឺពង្រឹងសមត្ថភាពហើយនឹងមានអ្វីផ្លែកផ្លែកជឿនដល់ទស្សនិកជនហើយបញ្ជាក់បានទេថារបបផ្លែកផ្លែកជាអីដែរទៅចាសសម្រាប់ខ្ញុំផ្ទាល់គឺមានតែខំពង្រឹងសមត្ថភាពនឹងសំឡេងហើយនឹងក៏ដូចជាការរៀបចំខ្លួនស្ទាយផ្លែកផ្លែកជឿនដល់ទស្សនិកជនបាទសម្រាប់អត់ style ប្លែកប្លែកអូនគិតថាចង់ជា style របៀបម៉េចវិញព្រោះថាយើងឃើញស្រាប់ហើយដល់ល្បីល្បីមួយចំនួនក៏មាន style ប្លែកប្លែកអរិយថាក៏ពាក់អាវប្លែកប្លែកដូចរោមដូចអ្នកខ្លះចឹងគាត់ជា dancer មានក្រុម dancer ដើម្បីបង្កើតប្រជាប្រិយភាពមួយទៀតដូចសម្រាប់អូនប្លែកនឹងប្លែករបៀបម៉េចខោអាវឬក៏ការតែងខ្លួនការតែងខ្លួនដូចជាម៉ូតខោអាវម៉ូតអីចឹងហ៎បងអញ្ចឹងមកចង់ដឹងវិញថាសម្រាប់សវណ្ណារីផ្ទាល់មាន idol ជាតារាចម្រៀងជាតារាស្រុកខ្មែរឬក៏បរទេសអឺសម្រាប់បរទេសក៏មាននៅស្រុកខ្មែរអូខេចាឥឡូវចង់ដឹងសម្រាប់ស្រុកខ្មែរមុនតើ idol ជាអ្នកណាគេដែរអឺបងស្រីអស់សង្គមកញ្ញាអស់សង្គមកញ្ញាចុះ idol សម្រាប់ប្រទេសអឺJCJ អូហូ JCJ អូខេហ្នឹង JCJ រៀងខ្ពស់អញ្ចឹងបាទខ្ពស់ជាងបតអីគេ The First Line ណា
ហើយបែងបែងគេមិនចេះបត់គាត់ខ្លះទេចេះចេះតែបែងបែងហ្នឹងឯងអូបែងបែងចេះចេះបែងបែងចង់ឲ្យចេះតិចហ្មងអូខេអរិយាគាត់មើលមកបំណូលចិត្តរបស់គាត់ឃើញគាត់ចូលចិត្ត CJ ហើយរបស់ខ្មែរគាត់ចិត្តអោបសង្គមកញ្ញាបើអោបសង្គមកញ្ញាពីច្រើនគាត់មនោសញ្ចេតនាគាត់យ៉ាមនោសញ្ចេតនាគាត់ក៏ខ្លាំងដែរចុះពីច្រើនបងចូលចិត្តបត់ម៉ែមនោសញ្ចេតនាឬក៏ប្រភេទបត់ញាក់ឬក៏បត់សុបាយសុបាយពីច្រើនចូលចិត្តស្ដាប់គ្រប់ប្រភេទបាត់ទាំងអស់តែបើច្រៀងចូលចិត្តរបៀបជាមនោចេតនាបងអូមនោចេតនាណាចាគេមុខនេះបើសិនជាដាក់មនោចេតនាសឹមមកពួកគាត់តាំងពីចូលវគ្គដំបូងមកគឺបងរៀបភាសាតារាគេទៅយល់ហ្នឹងអញ្ចឹងគឺលុបអស់ហ្នឹងព្រោះការនៃសប្ដាហ៍នេះគឺចប់ត្មងអរេគាត់ញឹមសោះគេចង់ឲ្យកែញឹមសោះសោះបែបទុកសោកចឹងទេអូខេយាយលេងទេអូខេហ្នឹងហើយចោះអស់សម្រាប់ idol ពេលតែឃើញ idol ជាងម្ដងម្ដងដូចថ្ងៃមុនកម្មវិធី JCJ មកមានបានចូលរួមអត់អីកំដូចជាកំពុងប្រឡងបងប្អូនកុំប្រាប់ថាអូតោះកុំប្រាប់ថា idol មកស្រឡាញ់ idol តើ idol អត់បានតែមើលមែនដែរបងចាគឺក៏ចំពេលដែលយើងប្រឡងពូឆ្នាំប្រឡងឆ្នាំប្រឡង idol អត់ទេបងតែរវល់ការងារការងារផ្សេងវិញណាអូខេចុះក្រៅពីកញ្ញាអបជុំកញ្ញានៅស្រុកខ្មែរមានតារាមួយណាទៀតចំនួនគាត់បានបងស្រីមានសុខសុភាអូអញ្ចឹងមានថាអាចមានអាយដល់ដល់ទៅ2ណាសុខសាន្តតែជាតារាចម្រៀងនៅគាត់មានសំឡេងទឹកដមក៏ដូចជាមាន style របស់គាត់បែបបែបហើយមានភាពល្បីល្បាញនៅក្នុងប្រទេសកម្ពុជារបស់យើងណាកម្ពុជាចម្រៀងសុខសាន្តតែនិយាយទៅអាយដល់របស់នេះខ្ញុំដែរនឹងបងភីបងងាយនឹងព្រោះថាសុខសាន្តកម្ពុជាកម្ពុជាប៉ុន្តែយើងគាត់ថាជាតារាសម្ដែងតែគាត់តារាចម្រៀងអញ្ចឹងប្រហែលជាគាត់របៀបរៀនយក style ចុះសម្រាប់បងអូនផ្ទាត់ទឹកឡងមកការដែលយើងទៅប្រកួតប្រឡងកម្មវិធីមានដែរលួច style គាត់យកទៅប៉ះនៅលើឆាកអត់ភាគច្រើនដូចជាអត់ផងបងយើងគ្រាន់តែស្ដាប់ហើយយើងប្រើប្រាស់ style របស់ខ្លួនឯងក្នុងការច្រៀងយើងច្នៃមកជារបស់ខ្លួនឯងអូខេឆ្លាតអូនិយាយទៅញោមសប្ដាហ៍នេះវាអត់សូវមានសំណួរសួរសោះមិនចឹងអរេដោយសារតែសប្ដាហ៍ថ្ងៃនេះប្រាកដកិត្តិយសរបស់យើងគាត់តែញោមស្វះអញ្ចឹងការមើលគឺចឹងយល់ថាអត់សូវមានសំណួរចាក់ដោតធ្វើបាបគាត់ទេណាមិនធ្វើបាបទេសំណួរចាក់ដោតខ្លាំងខ្លាំងចា៎នេះខ្ញុំក៏មានសំណួរទៅសួរតាកាន់ប្អូនណាវីណោណាចា៎ណាវីសុវណ្ណវីសុវណ្ណវីចាំឈ្មោះថ្ងៃជាងនេះសៀងឈៀងឈៀងសុវណ្ណវីចាំដូចថ្ងៃទេប៉ាយើងទៅចាំឈាមទៅតកូនចា៎ព្រោះថាកាលពីសប្ដាហ៍មុនកម្មវិធីអាកម្មក៏បានអញ្ជើញជាមួយនឹងអូស្ទ្រីសោភីទី2មកធ្វើការបោះសម្ភារហើយវាសំខាន់គឺប្អូនអូស្ទ្រីសោភីទី2គឺគាត់មានអ្នកនិពន្ធជីច្រើននៅខាងក្រោយរបស់គាត់ដើម្បីរងចាំនិពន្ធបទចម្រៀងឲ្យគាត់គឺមិនមែនតែម្នាក់ទេណាគឺរហូតដល់4ដល់5នាក់ដូច្នេះសម្រាប់ប្អូននៅវិផ្ទាល់តើមានអ្នកនិពន្ធណាដែលគាត់ចាំនិពន្ធបទចម្រៀងឲ្យប្អូននៅខាងក្រោយដែរទេសម្រាប់ខ្ញុំមានតែបងមានតែគេដែរអាចបង្ហាញឈ្មោះបានអត់សូមលាក់សិនមកចាចុះឥឡូវគាត់កំពុងទៅនិពន្ធហើយឬក៏យ៉ាងម៉េចឬក៏គាត់តែត្រៀមនឹងត្រៀមទេកំពុងតែរៀបចំបណ្ដាបណ្ដាបងប្រហែលជាប្រមាណបាត់ដែរបងមកបាត់ពីបាត់អាចប្រហែលបានទៅជាប្រភេទបាត់ស្លូឬក៏បាត់នេះដែរបាត់សង់ទីម៉ងបាត់ស្លូចាបាទឃើញថាសម្រាប់តារាចម្រៀងដែលចូលរួមកម្មវិធីប្រកួត Comedy Idol ហើយតាពេលគាត់ឡើងលើឆាកអ្នកដែលគាត់សរសេរបទចម្រៀងគាត់តែងតែរំភើបមើលថាតើសលេងម្នាក់ហ្នឹងស៊ីមួយបទចម្រៀងរបស់គាត់អត់អញ្ចឹងសម្រាប់ប្អូនវិញមានអ្នកតាក់តងច្រើនអញ្ចឹងថាអ្នកធ្វើបទឲ្យហ្នឹងមានអ្នកតាក់តងច្រើនឬក៏មានជម្រើសយើងទៅទៅរើសយកគាត់មួយទេឬក៏ទៅតែអត់ទេបងដូចជាមានបងបងគាត់ស្គាល់អញ្ចឹងគាត់ជួយជ្រោមជ្រែងយើងដែរចាបងប៉ុន្តែទៅតែយើងទៅតែអ្នកទៅតែចង់ធ្វើបទចម្រៀងចង់យូរហើយបង
ចឹងមានថាពេលចង់អ្នកដែលជួយហ្នឹងគឺជួយតាំងពីយើងមុនប្រឡងឬក៏ទៅប្រឡងហើយទៅវាជួយមុនប្រឡងតាំងពីមុនប្រឡងបាទអូខេដល់ពេលប្រឡងហើយមានឈ្មោះល្បីស្រាប់រឹតតែចង់បានតែម្ដងចា៎នេះខ្ញុំក៏សូមកាត់ជាមួយបងអូនសិនទៅបន្តិចបកក្រោយបន្តិចព្រោះថាបើយើងបងអូនស្រីគឺគាត់មិនច្បាស់ឆ្លៅជាមួយនឹងឈ្មោះអ្នកនិពន្ធទេចាំបងចង់ដឹងថាហេតុអីវាមានលក្ខណៈពិសេសបែបណាទៅបានជាបងមិនហ៊ានបញ្ចេញឈ្មោះអ្នកនិពន្ធអត់មានអីទេបងគ្រាន់តែចង់លាក់ទុកសិនដើម្បីចេញមក surprise ហ្មងអាចនឹងមានការស៊ីចម្រៅអីលើសពីធម្មតាទេអត់មានហ្នឹងបងធម្មតាអរិយព្រោះថាបើសិនជាយើងលាក់បាំងចាស់វាអាចដែរណាគាត់ថាធម្មតារឿងអញ្ចឹងអញ្ចឹងបើយើងលាក់បាំងព្រោះបើសិនជាបើកចំហតែខ្លាចគេដឹងតែលាក់បាំងគឺការបញ្ចង់ដឹងចង់ដឹងបាទមើលយើងអញ្ចឹងមែនដូចកញ្ញានីកាអញ្ចឹងសែតែអត់ប្រាប់តែសែតអីចុះចង់ដឹងដែរអូខេចា៎នេះខ្ញុំក៏សូមបកក្រោយសួរសំណួរទៅកាន់បងអូនសិនទៅវិញបន្តិចព្រោះថាមុនហ្នឹងគឺគាត់មិនបានបង្ហាញឈ្មោះរបស់អ្នកនិពន្ធដែលនិពន្ធបុកជាមួយគាត់ត្រីមិនចេះថ្មីថ្មីនេះទេអញ្ចឹងនេះខ្ញុំឆ្ងល់ថាហេតុអីមានលក្ខណៈពិសេសបែបណាទៅបានជាបងអូនមិនហ៊ានបញ្ចេញឈ្មោះអ្នកនិពន្ធនោះអឺសម្រាប់ខ្ញុំគឺចង់លាក់ទុកសិនដូចជាយើងដូចជាយុទ្ធសាស្ត្រតាមទីផ្សារចឹងដែរហើយអឺសូមលាក់ទុកសិនអញ្ចឹងដល់ពេលទោះទុកឲ្យទស្សនិកជនគាត់រងចាំមើលគាត់ឆ្ងល់សិនដល់ពេលចេញទៅ surprise មើលទុកតែម្ដងចាអូយនេះគឺជាយុទ្ធសាស្ត្រទីផ្សារដ៏ល្អខ្លាំងមែនទែនព្រោះថាមនុស្សយើងគឺការតម្លាក់បាំងគឺការប្រចាំដឹងនៅពេលដែលចាញ់មកមកគឺផ្ទុះគឺ surprise យកតែម្ដងប៉ុន្តែវាអញ្ចឹងក៏ថាបានប៉ុន្តែពេលខ្លះយើងខ្លាចខ្លាចអឺគាត់អីជា special អីចឹងនេះខ្យល់លាក់ខ្យល់បរហាញហ្នឹងវាមាន2បែបចាវាមួយយុទ្ធសាស្ត្រដើម្បីភាពល្បីល្បាញពេលចេញទៅមានការគ្រប់គ្រងខ្លាំងព្រោះថាវា surprise ប៉ុន្តែមួយទៀតគឺលាក់បាំងក្នុងនាមលាក់បាំងចាឥឡូវមានសំណួរអីបន្តទៀតអូខេបងមានសំណួរមួយសំណួរទៀតសួរទៅកាន់អ្វីព្រោះថាតារាចម្រៀងគឺមានអ្វីពិសេសហ៎បងចង់ដឹងចេះកាលពីណាវីនៅពីក្មេងណាណាវីធ្លាប់បានលើពាក្យចចាមរាមដែលមហាជនក៏តែងតែនិយាយថាតារាចម្រៀងតែងតែជាមនុស្សទី3មានថាតែងតែអាចនិយាយភាសាសាមញ្ញថាជាច្រើនតែប្រពន្ធចុងគេចា៎ការយើងនៅពីក្មេងធ្លាប់ឮពាក្យហ្នឹងទេធ្លាប់ឮដែរបងហើយជឿដែរទេអត់ជឿតែមិនដឹងក្មេងអត់ជឿទេចុះឥឡូវក្រោយពេលដែលចូលវិស័យសិល្បៈខ្លះជាតារាចម្រៀងហត់ជឿទេជឿខ្លះខ្លះបងដោយបុគ្គលហេតុអីបានជាជឿខ្លះខ្លះព្រោះអីដោយសារមើលទៅលក្ខណៈបុគ្គលខ្លះក៏អាចនឹងបែបហ្នឹងអញ្ចឹងមានថាសវណ្ណវីធ្លាប់ឃើញហើយធ្លាប់ឃើញបុគ្គលមួយចំនួនគាត់ប្រព្រឹត្តបែបហ្នឹងហើយត្រូវអត់អញ្ចឹងបានយើងអាចគេថាយើងជឿហើយព្រោះថាកាលពីនៅក្មេងយើងនៅក្មេងយកតង់គិតទេថាអឺវាតារាចម្រៀងវាអញ្ចឹងមែនដល់ពេលធំឡើងយើងប្រឡូកក្នុងវិស័យមួយហ្នឹងធ្លាប់ឃើញអញ្ចឹងមែនចាអូខេអូអញ្ចឹងបានសេចក្តីថាសម្រាប់អូនសិនវិញផ្ទាល់សំណួរទៅសួរតើកូនអូនស្អីគឺយើងចង់សួរគឺគ្រាន់តែចង់សាកចិត្តចង់ដឹងអំពីទឹកចិត្តរបស់គាត់ព្រោះថាមុនពេលគាត់ចូលវិស័យសិល្បៈការគាត់នៅពីក្មេងណាតែតែមានទីកន្លែងរានច្រើនតែតែពីតម្លៃជាមួយសិល្បៈមិនថាជាតារាសម្ដែងមិនថាជាតារាចម្រៀងទេតែតែសុទ្ធសឹងតែជាមនុស្សមួយដែលចង់ថាបណ្ដាលរបស់អ្នកដទៃខ្លះជាមនុស្សទី3ខ្លះជាប្រពន្ធគេដែលអត់ស្របច្បាប់អីអញ្ចឹងទៅនិយាយទៅគឺច្រើនមែនទេគឺសុទ្ធសឹងតែជាពីសម្ដីបែបដែលវាយប្រហារសិល្បៈទាំងមូលតែម្ដងដូច្នេះក៏ចង់ដឹងពីចិត្តប្អូននាវីចង់ដឹងថាតើរាល់ដែលការដែលយើងឃើញផ្ទាល់តាជាហ្នឹងគឺយើងឃើញតាជាអាចច្រឡំផ្ទាល់ឃើញផ្ទាល់ខ្លួនឯងស្ដាប់តាជាហ្នឹងតើជឿនៅពីសម្ដីទាំងអស់នេះដែរទេអញ្ចឹងសម្រាប់អូនសេវីក៏គាត់បានឆ្លើយថាការគាត់អត់ចូលសិល្បៈគឺគាត់អត់ជឿទេ
ប៉ុន្តែពេលគាត់ចូលបានគាត់ជឿចូលហើយគាត់ជឿអញ្ចឹងបានសេចក្តីថាគឺគាត់បានឃើញផ្ទាល់នឹងភ្នែកដែរអញ្ចឹងសម្រាប់សុវណ្ណពីផ្ទាល់ពេលដែលយើងឃើញអញ្ចឹងយើងផ្ទាល់យន្តរាចម្រៀងដែរយើងគិតតែថាយើងនឹងអាចទៅខ្លាចជាមនុស្សបែបហ្នឹងដែរអត់ផងមកចុះយើងត្រៀមអីខ្លះដើម្បីកុំឲ្យខ្លាចជាមនុស្សបែបហ្នឹងមានថាត្រៀមអីខ្លះកុំឲ្យខ្លាចជាមនុស្សទី3សម្រាប់គេក៏ប៉ុតយើងពេលខ្លះខ្ញុំជឿថាសម្រាប់តារាចម្រៀងដែលមានរូបសម្រស់ស្រស់ស្អាតអត់ចង់ធ្វើបែបហ្នឹងទេប៉ុន្តែជាវាមានជំរឿគិតបែបហ្នឹងតោះសម្រាប់យើងមានវិធីសាស្ត្រដើម្បីទប់ស្កាត់អាបញ្ហាទាំងអស់ហ្នឹងព្រោះថារឿងហ្នឹងគឺជារឿងចាស់ណាមហាជនតែងតែរិះគន់ថាអូតារាចម្រៀងតែអញ្ចឹងដល់ពេលយើងខ្លួនឯងខ្លាចជាតារាចម្រៀងយើងប្រកាសជាប្រឈមមកបែបហ្នឹងឯងអញ្ចឹងនៅវិធីធ្វើអីដើម្បីទប់ស្កាត់ទាំងអស់ហ្នឹងសម្រាប់ខ្ញុំគឺមានកូនចំហកាន់កូនចំហខ្លួនឯងមុតមមថាចាគឺយើងអត់ទៅដណ្ដើមរបស់គេអត់ទៅយករបស់គេពេលខ្លះឧទាហរណ៍មួយខ្ញុំសូមឧទាហរណ៍ថាដូចពេលខ្លះយើងខ្លួនឯងជាបកគោអត់ចង់បានរបស់គេប៉ុន្តែគេដែលមានស្រាប់គេចង់បានយើងមានថាគេមានប្រពន្ធហើយតែគេចាប់អារម្មណ៍ដោយសារតែណាវីគឺជាមនុស្សស្អាតសម្លេងបរោះមានភាពល្បីល្បាញមានអ្នកស្គាល់ច្រើនទូលំទូលាយដល់ពេលអញ្ចឹងគេចាប់អារម្មណ៍យើងទាំងស្អាតទាំងមានសមត្ថភាពអញ្ចឹងគេតាក់ទងយើងតែយើងខ្លួនឯងអូខេគេព្រមឲ្យគ្រប់យ៉ាងដែលយើងចង់បានហើយតែយើងព្រមជាមួយគេអត់វាគ្រាន់តែជាឧទាហរណ៍អត់ទេបងកាន់កូនចំហខ្លួនឯងចឹងបងចាប៉ាម៉ាក់ថាណូហាអូខេនឹងឯងមិញសវណ្ណារីបញ្ជាក់ថាខ្លួនឯងកាន់កូនចំហរងមមគេថាអត់ធ្វើទេតែគាត់ប៉ុន្តែយើងដឹងស្រាប់ហើយថាបើសិនជាបកគោម្នាក់ដែលគេចង់បានយើងគេជាអ្នកអាចគេថាជាអ្នកមានម្យ៉ាងម្នាក់ដែរគេមានមុខរបរអូស៊ីឬក៏គេមានការងារណាមួយធំដុំដែរបើសិនជាគេចង់បានយើងគេប្រកបជាមានមជ្ឈបាយច្រើនមានថាគេមានល្បិចក្នុងការតាក់ទងយើងអាចនិយាយបានថាគេអាចនឹងធ្វើតាមវិធីងងឹតផ្លឹងងឹតឬក៏កំរាមអាចនឹងប្រើលុយច្រើនសម្រាប់យើងមកអត់តែយើងចង់បានគឺគេឲ្យទាំងអស់តែបើយើងមិនព្រមគឺគេប្រើវិធីងងឹតតែយើងជាបកគោដែលគេចង់បានធ្វើយ៉ាងម៉េចដើម្បីជាផុតយើងមានតែព្យាយាមដោះស្រាយព្យាយាមនិយាយព្យាយាមសម្រួលហើយនឹងយើងគិតបេះគិតដល់ពេលណាបើសិនជាគាត់នៅតែតាមតាមមានអាចនឹងបន្តខ្លះដែរទេអត់ទេបងដល់ពេលចឹងសម្រាប់សវណ្ណរីតួមានគេថាជាតារាធ្វើជាតារាចម្រៀងសម្ពាធច្រើនណាមានដែរគិតទេពេលខ្លះវាប្រហែលដែរតាបងធ្លាប់គិតណាចុះគិតថាអាចនឹងបោះចោលការដើរក្នុងខ្សែសង្វាក់នេះត្រឡប់ទៅសុខចិត្តរកដំណោះស្រាយបើមិនជាជួបរឿងទាំងអស់នោះយើងរកដំណោះស្រាយធម្មជាតិឲ្យផត់ធម្មតាវាមិនផ្លូវមិនខ្វះឲ្យផ្លូវដើរណាមិនដែលសំខាន់ជាងគេគឺមកឲ្យតែយើងពេលខ្លះគេទាញយើងខ្លាំងទៅយើងអាចទៅដែរក៏តបានប៉ុន្តែបើមិនជាយើងតែបើមិនជាយើងមានគោលចំហរងមមថាយើងឆ្លងវិស័យមួយហ្នឹងយើងចង់ឲ្យគេឈ្មោះល្បីល្បាញឬក៏គេឈ្មោះល្អរហូតយើងមានគោលចំហរងមមយ៉ាអរគុណច្រើននៅវគ្គនេះយើងបានសម្ភាសន៍ទៅកាន់តារាកិត្តិយសរបស់យើងគឺសវណ្ណារីបានច្រើនហើយតទៅជាមួយនឹងវិស័យតារាចម្រៀងណាផ្លូវដើរទៅកាន់វិថីមួយជោគជ័យទីតារាចម្រៀងដ៏ល្បីល្បាញអូខេនៅវគ្គក្រោយលោកអ្នកនឹងបានជួបបទសម្ភាសន៍ថ្មីៗក៏ដូចជាសំណួរចាក់ដោតជាច្រើនទៀតចា៎កម្មវិធីរបស់យើងក៏អាចដំណើរការទៅបានដែលមានការជួបរួមពីម្ចាស់ឧបត្ថម្ភដែលមានដូចជាយើងខ្ញុំក៏សូមអរគុណតារាបកកាសគឺជាផ្នែកចាប់ផ្ដើមកម្លាំងរីកមួយពីប្រទេសកូរ៉េដែលសំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំងឺរាងកាយនិងខួរក្បាលព្រៃកាយមុំមុនកំពុងខ្លាំងខ្លានឹងបង្កើនការចងចាំគឺសូមអរគុណដល់ក្រុមហ៊ុន Travis Special Beer ខាងជាងគេនិងស្រុកតុនជាងគេសូមអរគុណទៅដល់ Safeform ទីនៅលូជីផ្ដល់នូវកម្មបែកគ្រឿងរាសវត្ថភាពគុណភាពខ្ពស់ល្អចោះដល់គេហដ្ឋានកន្លែងធ្វើការដូចជាផ្សេងផ្សេងសម្រាប់ពេលនេះជាមួយនឹងកម្មវិធីក៏អនុញ្ញាតសម្រាប់អ្នកទស្សនាស្រវឹងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាតជាតិស្រវឹងតរួមទាំងអស់គ្នាអ
បាការជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាការសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាការលើកពិភេសជ្ជៈពេញកម្លាំងស្រាបៀស្ពេសុលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសុលសូមគុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសុលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យបានឡោមអង្គការកម្មវិធីអាត់កំបាំងក្រៅឆាករបស់តារាជាបន្តហើយសម្រាប់វគ្គនេះយើងនឹងមានសំណួរចាក់ដោតជាច្រើនចាក់ដោតទៅកាន់ឆ្កឹះឆ្កៀអត់ឆ្កឹះឆ្កៀទេចាក់ដោតទៅកាន់សវណ្ណវីអូខេមុននឹងចាក់ដោតសូមសប្រាប់ជូនបាកាសមួយត្រៀមខ្លួនឲ្យទៅដោយសារតែវគ្គនេះបងអបណ័យទេព្រោះមុននេះបានចម្លើយខ្លះខ្លះអារម្មណ៍ប្រែប្រួលមានអារម្មណ៍បីដែរអូនគាត់គេរញ៉ាំមួយបកាមានអារម្មណ៍ថាស្រស់ថ្លាណាចង់បកស្រាយជំនាញបត់អីអត់និយាយចង់ចង់ចាប់ចង់ចង់ដឹងថាសលេងសវណ្ណារីនៅខាងក្រៅមិនដែរប្រហែលមកបត់តិចបានមុននឹងបងចាក់ដោតឥឡូវគាត់ថាតែបងចង់ surprise ចង់អណៃប្រហែលបត់អណៃចិត្តត្រៀមចាញ់តិចអត់តលាក់ណាចាឥឡូវបត់កម្មវិធីប្រឡងថ្ងៃ final ណាយេសម្រាប់ fan យើងដែលធ្លាប់ស្ដាប់គាត់ដឹងហើយណាហើយ final បត់អីគេដែរដូចកាចពេលបត់សូមបត់ចាប់ដើមមុនពេលប្រឡងចានិងជីចំរៀងច្រៀងពីដួងចិត្តរៀបរូបរឿងពិតបែងដងម៉ែស្វិតក្រៀមក្រំខ្លោចផ្សងអ្នកម្ដាយកំសត់ស្គាល់តែទុក្ខទឹកភ្នែកសោកកងប្រត់ប្រាំងស្នេហាគ្មានថ្ងៃជួបគ្នាអូវ៉ាគឺតែបងអូនមានទឹកដមសម្លេងពីរោះដល់ថ្នាក់ហ្នឹងចង់ខ្លាចគឺរ៉ាសម្ដែងទេអូនជាមកពីរោះមែនតើអូនតារាចម្រៀងតារាសម្ដែងទេចង់តើបងមានតែឃើញចង់ខ្លាចជាតារាម៉ូដែលចង់ណាយើងជិះពីរោះចឹងសម្ដែងក៏បានមកដែរអរិញនិយាយមែនគាត់ច្រៀងព្រោះដោយសារបទចម្រៀងគាត់មើលគេទៅច្រៀងបានតិចគេប៉ុន្តែមានមនោសញ្ចេតនាមានថាស្ដាប់ទៅលងលោចណាចាព្រោះថាបើសិនជាគាត់ចង់ហើយជាតារាសម្ដែងក៏បានព្រោះថាសម្បល់របស់គាត់គឺអំណោយផលដូចយើងនៅពីអំណោយផលគាត់តារាសម្ដែងគឺមិនត្រូវគៀមទាសអមអានទេចាតើមើលចង់សអក៏ងាយដែរគាត់សង្កត់មកវិញដែរទេចាចុះសម្រាប់បងអូនស្រីណារីផ្ទាល់នេះខ្ញុំក៏មានសំណួរមួយដែរព្រោះថាវគ្គទី1វគ្គទី2គឺមិនទាន់សួរច្រើនណាបងអត់សូវបានសួរទេចឹងសម្រាប់បងម្ដងនេះសូមឆ្លាតឆ្លៀនបន្តិចចាចាអញ្ចឹងដឹងថាសប្ដាហ៍ថ្ងៃនេះបងអូនស្រីណារីអាយុប្រហែលឆ្នាំហើយអាយុ18ឆ្នាំបង18ឆ្នាំបងមានអារម្មណ៍ថាបងអត់ដែរដឹងពីបងអូនទេតែដល់ពេលដែលបងរស់សួរចឹងទៅបងគិតក្នុងចិត្តគឺត្រូវមិនហ៊ាននិយាយថា18ចិត្តចិត្តធ្វើទាយទៀតនេះដាក់ធូបមកចាបងអូនស្រីណារីអាយុ18ឆ្នាំគឺជាប្លុកថ្មីគឺនៅក្មេងខ្ចីខ្លាំងមែនតើបងអូនមានអ្នកស្មានដែរតែហៅថាក្រាស់មានក្រាស់ណាគេក្រាស់យើងក្រាស់គេឥឡូវសុំសួរអាយើងអាគេក្រាស់យើងសិនមានអត់មានបងមានចាយើងក្រាស់គេមានដែរក្រាស់ក្រាស់តែគេវិញអត់ទេមានអត់មានក្រាស់តែក្រាស់មកហើយណា
មានច្រើនណាស់ទេអូនពោលថាជាធំដែរគឺជាសិល្បៈមួយរូបគឺយើងមានទឹកដងសម្ដែងទៅរួចយើងក៏ពោលថាមានឈ្មោះល្បីល្បាញខ្លាំងដែរអញ្ចឹងសម្រាប់បងអូនផ្ទាល់មានអ្នកតាមស្រឡាញ់ច្រើនទេតិចតួចទេបងរាប់ចំនួនប្រហែលជាប្រមាណដែរប្រហែលជា10អីទេមើលទៅអត់ទេហេអត់មិន10ក៏តិចសម្រាប់ដូចគេថា10តិចផងព្រោះយើងគិតមើលតាំងពីក្មេងមកដល់ពេលនេះគឺអាចនិយាយបានថាតាំងពីនៅវិទ្យាល័យមកប៉ុណ្ណេះណាខ្ញុំស្អប់ពេលនេះអាចនឹងមានតាំងពីនៅវិទ្យាល័យគេក្រាស់តាំងពីនៅវិទ្យាល័យធ្លាប់ហ្មងនៅពីក្មេងហ្នឹងអញ្ចឹងបងចង់ដឹងវិញថាឥឡូវរៀនវិទ្យាល័យឬក៏សាកលវិទ្យាល័យវិទ្យាល័យហ្មងវិទ្យាល័យតាំងពីម៉ោងទី12តែខ្ញុំបញ្ចប់ហើយបងអូទើបតែបញ្ចប់ថ្មីថ្មីរៀននៅភ្នំពេញឬក៏បណ្ដាខេត្តខ្ញុំរៀននៅខេត្តប្រឡងនៅខេត្តអូចាំមើលថាបងអូននារីប៉ានារីផ្ទាល់ស្រុកកំណើតនៅតាមបណ្ដាខេត្តតើចាបងនៅខេត្តណាដែរអូនខេត្តបទីមានជ័យបទីមានជ័យចុះសប្ដាហ៍ថ្ងៃនេះរស់នៅភ្នំពេញជាមួយអ្នកគេដែរជាមួយប៉ាម៉ាក់ជាមួយប៉ាម៉ាក់របស់សាទាំងអស់គ្នាគាត់ផ្លាស់ប្ដូរទីលំនៅចាបងអូដោយសារតែបងអូនចូលវិស័យសិល្បៈឬក៏ផ្លាស់ប្ដូរមុនពេលទៅចូលសិល្បៈផ្លាស់មុនបងមុនពេលចូលសិល្បៈទៀតបងសុំបកប្រយសំណួរសួរបន្តិចមុនបងអូននិយាយថាបងក៏ចង់ខ្លាយជាតារាសម្ដែងដែរចឹងសម្រាប់បងបងគាត់ថាបងមានសមត្ថភាពក្នុងការសម្ដែងដែរទេគាត់ថាវារៀងពិបាកព្រោះអីវាខុសពីជំនាញរបស់យើងខ្ញុំធ្លាប់សម្ដែងរឿងដែរបងអូសម្ដែងរឿងអីដែរទៅរឿងប៉ុបពីទៅហូលីវូដអូរឿងខ្នាតធំបាទរឿងប៉ុបពីទៅហូលីវូដមានការពិបាកដែរទេអូននៅពេលដែលយើងធ្លាប់តែជាអាជីពតារាចម្រៀងនៅពេលដែលយើងទៅចាប់ខាងសម្ដែងវិញមានការពិបាកពិបាកខ្លាំងហ្មងបងមានអារម្មណ៍ថាវាខុសពីអាជីពរបស់យើងជឿគិតថានឹងចង់បន្តអាជីពនេះបន្តទៀតទេចង់ណាស់បងចាចាព្រោះថាការសម្ដែងវាមានពីរប្រភេទវាមានកាយមាន slow សម្រាប់បងប្អូនគិតថាតួអង្គបែបណាដែលស័ក្តិសមសម្រាប់យើងដូចជា slow បង slow ទៅណាចង់អត់ចង់បានកាយគេយើងស្រួលផ្ទះគេតែប៉ះត្រីមុខប៉ះសមនារីអាចយើងអាចបត់បែនបានទាំង slow ទាំងកាយតែសន្តិគាត់មានត្រេស្រាប់ហ៎ហើយគាត់នៅថ្មីអញ្ចឹងយើងអាចចេញហាយើងបើសិនជាគាត់ឆ្លាញ់គេអាចនឹងលុតដំឬក៏ប្រហាត់បរៀនគាត់ឲ្យខ្លាចចិត្តរាសម្លាញ់បានព្រោះត្រេមមុខរបស់គាត់គឺញញឹមស្រស់អញ្ចឹងគឺស្អាតព្រោះតួគាត់គឺចូលចិត្តអ្នកដែលញញឹមស្រស់ដូចកញ្ញានីការអញ្ចឹងពេលគាត់ញញឹមគឺស្រស់តែគាត់តួតអ្នកស្រែទេស្រស់នេះគឺស្រស់អ្នកក្រុងអូមានស័កសមណាចាអបអូសេងណាវីព្រោះថាឥឡូវទុកសំណួរឲ្យមើលសួរចោះមើលសួរវិញចាបងចង់វត្តត្រឡប់ទៅក្រោយបន្តិចមិញដោយសារតាណាវីគាត់ថាណាវីមានក្រាស់ហើយហើយក៏ក្រាស់គេមានយើងមានដែរទៅហ៎ចង់ដឹងថាក្រាស់របស់យើងហ្នឹងគឺវ័យបះបះហើយយើងឬក៏ជាអ្នកណាដែរអាចបញ្ជាក់បានទេឬក៏ជាអ្នកដែលនិពន្ធចម្រៀងឲ្យយើងដែលយើងមិនចង់បង្ហាញឈ្មោះហ្នឹងអត់ទេបងនេះសុំលាក់មកអូសុំលាក់ទៀតហើយចឹងមានថាអាចនិយាយបានថាសង្ស័យជាមួយអ្នកនិពន្ធចម្រៀងហ្នឹងឲ្យហើយវាបិទតោគ្នាទេអត់ទេបងអត់ទេឆ្ងាយពីគ្នាបន្តិចហ៎ឆ្ងាយតែបន្តិចទេណាឆ្ងាយច្រើនអូខេហើយបានជាខ្ញុំចង់សួរទៅកាន់តារាចម្រៀងមួយចំនួនពីច្រើនមិនតារាចម្រៀងដឹងតារាសម្ដែងភាគច្រើនឲ្យតែតារាគឺគាត់តែងតែលាក់បាំងជាមួយនឹងគូស្នេហាហេតុអីហេតុអីអូនឆ្លើយចាំបងសួរមួយដិតវិញតែហេតុអីអរគុណភាគច្រើនមិនមែនជាលើកទី1ដែលយើងសាកសួរទៅកាន់គាត់ទេគឺមានតារាជាច្រើនដែលគាត់តែងតែលាក់បាំងគាត់គិតថាជាពេលដែលគាត់បង្ហាញគូអញ្ចឹងណាគូសង្សារឬក៏ក្រាស់ប្រកបអញ្ចឹងគឺធ្វើឲ្យបាត់បង់ជាមួយនឹងប្រជាប្រិយភាពមានន័យថាមានអ្នកក្រាស់គាត់ច្រើនណាឬក៏មានអ្នក support គាត់ច្រើនដល់ពេលគាត់និយាយថាអូគាត់នឹងអាឡែកគិតឬស្នេហាអត់គិតធ្វើការងារអីអញ្ចឹងណាឬក៏មិនមូលហេតុអីឥឡូវបងចង់ពីដឹងពីប្អូនវិញ
នឹងពិបាកឆ្លើយបាទឆ្លើយណាអឺឬក៏គិតថាខ្លួនឯងនៅក្មេងទេអត់ចង់បង្ហាញអូខេអីចង់មកថាមើលទៅគាត់គឺទីទៀតតក្តៅតិចឥឡូវខ្ញុំក្តៅយូរហើយនេះអូខេចុះឥឡូវបាត់សួរទៅកាន់គ្រួសារវិញបើថាមិនឆ្លើយរឿងស្នេហាមានបងប្អូនប្រហែលអ្នកដែរមាន2អ្នកបង2អ្នកស្រីមកប្រុសមកផុសមួយស្រីមួយអឺចាសុភានេះបងស្រីមកពីគឺគាត់មានអាជីពជាតារាចម្រៀងរួមអញ្ចឹងសម្រាប់បងស្រីផ្ទាល់ក្នុងថ្ងៃអនាគតក៏ថានៅក្នុងក្នុងការនៅតែបន្តក្នុងវិស័យសិល្បៈអាជីពជាតារាចម្រៀងនេះក៏បងក៏ថាចង់មានអាជីពផ្សេងក្រៅពីនេះទៀតចង់តែបងដូចជាចង់សម្ដែងហើយនឹងចង់ដើរម៉ូដចង់មានអត់ចង់បង្កើតជាការរកស៊ី business អីក្រៅពីសិល្បៈដែរទេនឹងក៏ចង់ដែរបងបើសិនជាមានលទ្ធភាពក្នុងការធ្វើបងពេញចិត្តក្នុងការបើកជាមួយ business អីដែរខ្ញុំចូលចិត្តsalon ហើយនឹងហាងលក់កៅអៅចុះសប្តាហ៍ថ្ងៃបងអូនជាតារាចម្រៀងចឹងមានច្រៀងនៅបណ្ដាភោជនីយដ្ឋានឬក៏កន្លែងណាផ្សេងៗទេច្រៀងដែរបងរាល់ថ្ងៃច្រៀងនៅណាដែរនៅ Pazol Pub ហើយនឹង DOS ពីរកន្លែងពីច្រើនច្រៀងពេលយប់ណាចាបងចុះសម្រាប់បងស្រីនៅពីផ្ទាល់សប្តាហ៍ថ្ងៃនេះគឺបងស្រីក៏កំពុងតែមានឈ្មោះបងសំឡេងក្រៅពីដែលបងដាក់ពីប្រកួតជាមួយនឹងកម្មវិធី Cambodia Idol អេថាគេចាចង់ពេលបាទចាមិនហូចនិយាយទៅវិញខ្ញុំអត់គាត់ញ៉ាំហើយក្តៅឲ្យតិចតិចកុំឲ្យគាត់ប្របាក់ឆ្លោយចាតិចបាត់ទៅដល់ហ្នឹងវិញសម្រាប់អូសិនដល់វិញផ្ទាល់តាមមានបណ្ដាផលិតកម្មផ្សេងផ្សេងមានការចែកចូលអូនដែរទេចង់ឲ្យបងខ្លាយជាតារាជំនាញក្នុងផលិតកម្មរបស់គាត់មានចែកចូលចូលដណ្ដឹងទេណានៅឯបងអត់តន់មានទេចុះបើសិនជាមានបងយល់យ៉ាងម៉េចដែរបើសិនជាមានគឺខ្ញុំមើលតាមលក្ខខណ្ឌរបស់ក្រុមហ៊ុនរបស់ផលិតកម្មសិនអញ្ចឹងបើសិនជាបណ្ដាក្រុមហ៊ុនឬក៏បណ្ដាផលិតកម្មមួយចំនួននៅគាត់ចង់តាក់ទងសវណ្ណវិទៅចូលក្នុងផលិតកម្មរបស់គាត់អាចតាក់ទងបានដោយសារតែឡើយគេនៅ single ទេតែមិន single អីណា single ខ្លួន single អត់តន់ចូលផលិតកម្មតែបើសង្សាមានហើយតែមិនមែនអ្នកនិពន្ធទេតែបើអ្នកនិពន្ធចាប់អារម្មណ៍ក៏អាចនិយាយគ្នាបានដែរហ៎គឺគាត់ចាប់អារម្មណ៍ចង់ផលិតបទចម្រៀងឲ្យអញ្ចឹងណាចាបងចាប់អារម្មណ៍មកអូខេអញ្ចឹងអ្នកនិពន្ធក៏អាចចាប់អារម្មណ៍គាត់បានដែរចាសម្រាប់បងអូសេនៅវិផ្ទាល់គឺគាត់បានឆ្លើយថាសប្តាហ៍នេះគឺគាត់បានមានច្រៀងជាមួយនឹងតាមតន្ត្រីយុវតីគឺពីកន្លែងចាចាអញ្ចឹងសម្រាប់បងអូស្រីផ្ទាល់គឺជាតារាចម្រៀងវ័យក្មេងវិរុដែលទៅតែប្រឡងជាមួយនឹងខ្សែសិល្បៈអ្វីដែលសំខាន់គឺអាយុទៅដល់18ឆ្នាំទេអញ្ចឹងសម្រាប់បងស្រីផ្ទាល់យល់យ៉ាងម៉េចដែរចំពោះការដែលយើងទៅជ្រៀងតាមចង់ថាទីកន្លែងផ្សេងផ្សេងដែលជុំជុំអញ្ចឹងណាមានការភ័យព្រួយបារម្ភនៅសុខភាពខ្លួនឯងដែរទេអត់អីហងបងព្រោះអីប៉ាមានប៉ាគាត់ជូនទៅជួយមកអញ្ចឹងពេលយប់ឡើងអត់មានអីធម្មតាអញ្ចឹងមែនថារាល់ការធ្វើដំណើរទៅជួទៅកាន់ផាប់គឺប៉ាប៉ុន្តែចូលទៅក្នុងហាងគឺអត់មានប៉ាឯងអញ្ចឹងមែនថាពេលគ្រួសារយើងជ្រៀងឬក៏មានតែដែរមានភ្ញៀវណាក៏ធ្លាប់ហើយយើងមកផឹកជាមួយអង្គុយនិយាយលេងជាមួយឬក៏ប៉ះពាល់អីដែរទេអត់មានហងបងធម្មតាតែដែរគាត់ធ្លាប់ហាងមកផឹកទេធ្លាប់តែមានដូចគេចង់រាប់អានធម្មតាអញ្ចឹងបងអត់ដែរមានអីលើចាចុះបើសិនជាមានករណីបែបនេះតើបងគិតបែបណាដែរគិតបែបណាបើសិនជាមានករណីគួរថាជាធម្មតានៅតាមទីកន្លែងផ្សេងផ្សេងពេលនេះគឺគាត់តែតែញ៉ាំជាមួយនឹងគ្រឿងសពអញ្ចឹងគឺគាត់អាចនឹងផ្លាស់ប្ដូររបស់គាត់អាចនឹងប៉ះដៃប៉ះជើងឬក៏មានការចង់ថាធ្វើអ្វីមួយដែលយើងមិនពេញចិត្តក្នុងការទទួលអញ្ចឹងសម្រាប់បងគិតបែបណាក្នុងសកម្មភាពបែបនេះដូចជាអត់ដែរមានរឿងអញ្ចឹងកើតឡើងហ៎បងហើយក៏
នេះបើសិនណាបើសិនណាព្រោះយើងគិតថាសម្រាប់អ្នកដែលធ្វើការបើមិនសម្រាប់ទេចង់និយាយថាគាត់ធ្វើការបែបហ្នឹងអាចនឹងមានបញ្ហាមានរឿងបែបហ្នឹងកើតឡើងវាជាមិនផុតទេយើងដឹងស្រាប់ហើយថាពេលខ្លះភ្ញៀវខ្លះគាត់អាចនឹងស្រវឹងពីនាយមកហើយថ្មងគាត់បញ្ញាំនៅហាងយើងគាត់កាន់នៅស្រវឹងដិតដាមដែរប៉ុន្តែដល់ពេលអញ្ចឹងគាត់ចាប់អារម្មណ៍យើងគាត់ថាអូចង់ឃើញតារាចម្រៀងមួយនេះថាគាត់មកគាត់ផឹកមួយហៀតិចមកដល់ពេលអញ្ចឹងគាត់អញ្ជើញមកយើងតែក៏ប៉ុតគាត់ក្នុងនាមមួយគាត់ថាយើងមកផឹកធម្មតាតែគាត់ស្រវឹងគាត់អាចនឹងលូកលាន់ឬក៏ប៉ះពីបន្តិចតួចអីចឹងសម្រាប់យើងគិតយ៉ាងម៉េចមានការបារម្ភពីចំណុចនេះដែរទេតែងតែបារម្ភថាបងតែទៅពេលទៅជ្រៀងហ្នឹងអត់អីមានបងបងអ្នកភ្លេងគាត់ការពារអូមិនចឹងតែភ្លេងការពារចង់ផ្លែកទៅមានតំណែងជាមួយអ្នកភ្លេងជាពិសេសឬក៏យ៉ាងម៉េចអត់ទេបងដូចគាត់រាប់អានគ្នានេះបងប្រុសអីចឹងគាត់ជួយមើលជួយអីរហូតចាបងប្រុសប៉ុន្តែប៉ះបានប៉ះបានយើងសង្កេតមើលវាច្រើនដល់ចម្រៀងខ្ញុំនិយាយពីអារម្មណ៍ប៉ັດជាទូទៅបើគាត់ទៅជ្រៀងចឹងគាត់គេហៅទៅផឹកទៅអង្គុយនឹងគឺគាត់ទៅហើយព្រោះថាពេលខ្លះគឺគាត់បានធីបចឹងនិយាយពីអារម្មណ៍ប៉ັດជាទូទៅត្រូវអត់អូនយ៉ាអញ្ចឹងវាអាចនឹងបើសិនជាគេប៉ះពាល់យើងវាជារឿងផ្សេងតែបើសិនជាអ្នកធីខែយើងគេឲ្យប៉ះឲ្យសោះវាអាចជារឿងផ្សេងដែរគាត់អារម្មណ៍សម្រាប់ក្រុមគ្រួសារប្អូនហ្នឹងទៅពេលដែលគាត់ដឹងថាប្អូនទៅជ្រៀងតាមរីត្រីបែបនេះក៏គាត់គិតបែបណាដែរគឺគាត់ដំបងគឺគាត់គិតថាមិនអាចទទួលយកបានដែរទេដំបងគាត់ចេះតែគិតតែដំបងគាត់ខ្លាចមានបញ្ហាមានអីចឹងហ៎បងចាហើយចុះហេតុអីបានជាប្អូនអាចទៅជ្រៀងបានវិញពីសារប្អូននិយាយបែបណាទៅគាត់ឬក៏គាត់គិតថាអមមិនអីទេព្រោះតែជីការបារម្ភតិចតួចហើយក៏ឲ្យបងទៅជាមួយនេះក៏មិនហ្នឹងហើយបងដោយសារខ្ញុំព្យាយាមនិយាយប្រាប់គាត់ថាកន្លែងហ្នឹងអត់អីអីចឹងហ៎បងពេលមុនដំបូងម៉ាក់គាត់ចេះគិតថាទៅជ្រៀងឡើងអញ្ចឹងចឹងអត់ល្អហើយមានភ្នៀវអីញ៉ៃញ៉ៃអញ្ចឹងក៏ប៉ុន្តែយើងធ្លាប់គិតតាំងពីមុនមកហើយណាប៉ុន្តែយើងធ្វើម៉េចយើងដើម្បីអភិវឌ្ឍជំសំឡេងខ្លួនឯងកាន់តែល្អព្រោះថាកន្លែងហ្នឹងវាក៏ជាកន្លែងបណ្ដុះបណ្ដាលមួយដែរយើងជ្រៀងរងថ្ងៃវាធ្វើឲ្យសំឡេងកាន់តែប្រុសដែរអូខេបងចង់វត្តត្រឡប់ទៅក្រោយតិចតកតងជាមួយនឹងការធ្វើការណាឧទាហរណ៍ថាប្រសិនបើថ្ងៃហ្នឹងបងអូនទៅកន្លែងធ្វើការវិញថ្ងៃហ្នឹងធ្វើការទៅហ៎បាទធ្វើពីកន្លែងទៅដែរអូខេប្រសិនបើយើងថ្ងៃហ្នឹងទៅជួបភ្ញៀវបែបហ្នឹងមានថាភ្ញៀវគាត់មានបញ្ហាដែលយើងខ្លោបបាននិយាយកន្លងមកមុនហ្នឹងអញ្ចឹងគាត់អាចនឹងប៉ះពីឬក៏គាត់អញ្ជើញយើងមកក្នុងនាមគាត់សង្វឹងជាភ្ញៀវសង្វឹងយើងអាចនិយាយបានថាពេលប្រុសសង្វឹងយើងដឹងស្រាប់ហើយហ៎កញ្ញុំដឹងតែយើងខ្ញុំមិនដឹងទេណាតែប្រុសសង្វឹងគាត់តែងតែមានអារម្មណ៍អញ្ចឹងគាត់តែងតែប៉ះពីយើងប្រសិនបើល្ងាចហ្នឹងយើងទៅភ្លាមយើងទៅជួបបញ្ហាបែបហ្នឹងតើគួរដោះស្រាយបែបណាមានតែព្យាយាមបញ្យល់គាត់ប្រាប់គាត់ថាយើងដល់មកជ្រៀងដល់អីចឹងបងពួកអីពេលខ្ញុំជ្រៀងហ្នឹងក៏អត់មានពេលទៅណេដែរខ្ញុំជ្រៀងពីកន្លែងគឺទៅមកចាំខ្ញុំព្យាយាមរលលេះដើម្បីដោះស្រាយថាកុំអោយពេលខ្លះយើងអាចនិយាយបានថាភ្ញៀវគាត់ស្រវឹងជឹកគាត់អន់សពន្ធចិត្តខ្លាំងមានថាគាត់ឆាប់ឆេឆាវអញ្ចឹងបើយើងនិយាយពាក្យសម្ដីអត់ល្អគាត់តែងតែស្លោតមកអាចនឹងមានបញ្ហាអីចឹងទៅចាំខ្ញុំព្យាយាមរលដំណោះស្រាយណាមួយនិយាយទៅកាន់គាត់បញ្ជាគាត់ថាអោះបងខ្ញុំដល់ប្រែកដល់អីចឹងទៅដើម្បីឲ្យភ្ញៀវគាត់ទាំងសប្បាយចិត្តយើងក៏ស្រួលខ្លួនវិញដែរអូខេនេះគឺជាវិធីសាស្ត្រក្នុងការទប់ស្កាត់បើសិនជាមានសភាពនារីក៏ដូចជាអ្នកចម្រៀងផ្សេងដែលធ្វើការជួបបងស្រីណាយើងអាចរកដំណោះស្រាយបែបហ្នឹងដើម្បីឲ្យខ្លួនឯងល្អក៏ដូចជាដើម្បីឲ្យហាងទាំងមូលល្អដូចគ្នានៅក្នុងបែបនេះផងដែរយើងក៏មានសំណួរសួរទៅកាន់បងនារីជាច្រើនរឿងមហាសិស្សដែលជាសំណួរដែលចង់ដឹងពីរឿងរ៉ាវផ្សេងៗនៅខាងក្រៅជីវិតសិល្បៈក៏ដូចជានៅខាងក្នុងជីវិតសិល្បៈរបស់បងផងដែរហើយក៏សូមអរគុណទៅកាន់បងសិស្សនារីចា៎បងអរគុណនេះបានកាន់ទេវរីដ៏មានម្លាយក្នុងការធ្វើបទសិល្បៈជាមួយនឹងកម្មវិធីអាចកំបានចៃឆាតារារបស់ទ្រុទុភេសជួយផងដែរបាទនៅពេលនេះកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់សម្រាប់សរសវណ្ណារីផ្ទាល់មានពាក្យពេចន៍ថ្លែងអំណរគុណទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាแฟนដែលតែងតែគាំទ្រកន្លងមកក៏ដូចជាអ្នកដែលតាមថែរក្សាក៏ដូចជាអ្នកជួយ
ជួយយើងកន្លងមកចាជ្រុំច្រែកដូចជាទៅកន្លែងធ្វើការថែសារនេះអីគេបញ្ជាក់មុននឹងខ្ញុំថាចង់តាមថែសារតទៅជាមួយប៉ាដល់យូរនៅមានថាប៉ាក៏ជួយគ្រប់កន្លែងតែចង់លើសពីនឹងមានថាដូចអ្នកខ្លះគាត់អាចអត់ទេដូចមុននឹងឬគាត់និយាយថាសូមឲ្យកន្លែងធ្វើការគាត់ក៏មានបងអ្នកភ្លេងអ្នកភ្លេងគាត់ជួយដែរអញ្ចឹងបងចង់និយាយថាយើងគួរអរគុណគាត់តាមរបៀបហ្នឹងទៅដើម្បីបង្ហាញគាត់ថាអើយើងពិតជាអរគុណគាត់មែនចាអូខេនេះខ្ញុំជឿសមនវិក៏សូមលើកម្រាមដៃ10អរគុណដល់បងប្អូនទាំងអស់ដែលតែងតែជួយជ្រោមជ្រែងនាងខ្ញុំក៏ដូចជាអរគុណដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលតែងតែគាំទ្រមកដល់រូបនាងខ្ញុំរហូតមកដល់ថ្ងៃនេះចា៎ជាមួយនឹងកម្មវិធីក៏ដូចជាបងទាំងពីរក៏សូមអរគុណបងប្អូនដូចគ្នាចា៎បងអរគុណចា៎ក៏សូមអរគុណទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាប្រិមិត្តទូទាំងទស្សនិកជនទាំងអស់ដែលតែងតែចំណាយពេលវេលាដើម្បីតាមដានក្នុងការទស្សនាជាមួយនឹងកម្មវិធីអាកបានក្រឆាតារាជារៀងរាល់សប្តាហ៍ផងដែរពីទន្ទុះ Face New ព្រោះថាពេលខ្លះគឺគាត់តាមដែរគឺគាត់ចូលចិត្តចង់ដឹងពីជីវិតសិល្បៈបែបណាអញ្ចឹងទៅគឺគាត់តែតែរកម៉ោងពេលវេលាតាមដែរកម្មវិធីរបស់យើងជារៀងរាល់សប្តាហ៍ផងដែរហើយសកម្មភាពរបស់យើងគឺងាយស្រួលទេលោកអ្នកអាចនឹង download ទៅក្នុង App ឬក៏ Play Store download Fresh New TV លោកអ្នកអាចមើលបានព័ត៌មានគ្រប់24ម៉ោងតែម្ដងមិនថាព័ត៌មានអន្តរជាតិឬក៏ព័ត៌មានជាតិទេហើយបើចង់មើលកម្មវិធីរបស់យើងនៅក្នុង App ក៏មានក្នុង Smart TV ក៏មានឥឡូវនេះគឺបើកទូលំទូលាយបំផុតមែនតើគឺ Fresh New TV គឺនៅក្នុងខ្សែកាបណាលោកអ្នកអាចបើកទូរទស្សន៍ខ្សែកាបគឺអាចឃើញជាមួយនឹងប៉ុស្តិ៍ Fresh New TV ផ្ទាល់តែម្ដងគឺពិតជាតំណឹងល្អខ្លាំងមែនតើនិយាយទៅគឺជាមួយនឹងទូរទស្សន៍ Fresh New របស់យើងពិសេសណាគឺអាចមើលបានទាំង App អាចមើលឃើញបានទាំង Smart TV បន្ថែមបន្តសម្រាប់ខ្សែកាប PPC TV ប៉ុស្តិ៍លេខ76បងប្អូនអាចបើកមើលបានគឺឃើញវិធីកោវិធីការនេះស្អាតស្អាតទាំងពីរនេះតែម្ដងចា៎អ្វីដែលពិសេសមួយទៀតកញ្ញានីកាគឺថាកម្មវិធី Fresh New TV របស់យើងសម្រាប់ទូរទស្សន៍ Fresh New TV គឺអាចឃើញរហូតដល់បណ្ដាប្រទេសខាងក្រៅប្រទេសទៀតមានថាគឺទូលំទូលាយមែនតើគឺយើងប្រើខ្សែកាអុបទិកមានថាទៅដល់នៅក្រៅប្រទេសក៏អាចមើលទូរទស្សន៍ Fresh New TV បានចា៎ហើយមិនត្រឹមតែមានតែកម្មវិធីអាចកំបាំងទេគឺមានកម្មវិធីច្រើនទៀតបាទព័ត៌មានអន្តរជាតិព័ត៌មានសិល្បៈនិយាយទៅជាច្រើនសម្បូរបែបខ្លាំងមែនតើអ្វីដែលពិសេសជាងគេគឺ Hot New ព័ត៌មានថ្មីថ្មីគឺ1ម៉ោងមានព័ត៌មានម្ដងអាចនឹង5 10កន្លះម៉ោងមានព័ត៌មានម្ដងគឺព័ត៌មានថ្មីអាប់ដេតរហូតបាទចា៎ដូចជាសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមកុំភ្លេចទស្សនាជាមួយនឹងទូរទស្សន៍ Facebook ទាំងអស់គ្នាហើយក៏សូមខន្តីអភ័យទោសរាល់ពាក្យពេចន៍ក្រកំហុសខុសឆ្គងទាំងឡាយដែលអចេតនាឬក៏ចេតនាបែបណាក្ដីក៏សូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនផងដែរបាទនៅពេលនេះកម្មវិធីរបស់យើងដល់ទីបញ្ចប់ខ្ញុំមកក៏សូមអរគុណដល់ sponsor ដែលតែងតែឧបត្ថម្ភជាមួយនឹងកម្មវិធីរបស់យើងបាទតែមានដូចជានេះខ្ញុំក៏សូមអរគុណទៅដល់បកាសបកាសក៏ជាភេសជ្ជៈប៉ូវកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពី Jensen និងមានសារធាតុជាច្រើនសម្រាប់ជំងឺរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមមួនកម្លាំងខ្លាំងខ្លាំងនិងបង្កើនការចងចាំក៏សូមអរគុណដល់ក្រុមហ៊ុន Sravia Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនេះខ្ញុំក៏សូមថ្លែងអរគុណដល់ Safeform ជួយលើកជីត្រូវនឹងការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាកន្លែងទំនិញផ្សេងៗក៏សូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man ដែល Mr. Man គឺមានលក់សម្ភារៈបំពាក់ទាន់សម័យស្អាតស្អាតដែលដូចជាញ៉ាចន្ទនីការដូចជាខ្ញុំបាទកំពុងតែស្លៀកពាក់នេះគឺជាសម្ភារៈបំពាក់របស់ Mr. Man ហើយលោកអ្នកអាចរកជាវបាន Mr. Man ដែលមានទីតាំងជាប់ជាមួយ Stop TN សម្រាប់ពេលនេះជាមួយនឹងកម្មវិធីអាកបានក្រៃឆាតារាក៏ដូចជាយើងខ្ញុំទាំង3នាក់ក៏សូមអរគុណសូមជម្រាបលា Bye bye